គេវាយចង់ខ្ទេចស្រុកធ្វើទេឲ្យយើងអស់ហើយហើយពេលឃើញរូបភាពបងប្អូនយើងអ្នកភៀសខ្លួនណា Oh my god សម័យមើលបើសិនជាយើងជាពួកគាត់ធ្វើវិចប្រវិចហត់ចោលផ្ទះមិនដឹងថាទៅទិសដៅណារត់ធ្វើម៉េចឲ្យតែរួចពីក្របសិនទៅកូនអើយមកមួយពុកម៉ែអើយនៅណាឪវិញកូនកូនវិញឪឪវិញម៉ែញ៉ែញ៉ៃពេញហ្នឹងខ្ញុំមានតែសង្ឃឹមថាសង្គ្រាមនឹងចប់នៅពេលណាមួយប្រទេសយើងត្រឡប់មកសុខសាន្តត្រានឡើងវិញខ្ញុំទទួលស្គាល់ថាខ្ញុំអ្នករស់នៅភ្នំពេញសពថ្ងៃមិនពិបាកដូចបងប្អូនជនភៀសសឹកមិនពិបាកដូចបងបងវរៈកងទ័ពដែលឈរជើងនៅភ្នំដែនទេក៏ប៉ុន្តែចិត្តខ្ញុំក៏ឈឺមិនចាញ់ពួកគាត់ដែរចិត្តខ្ញុំក៏មិនពិបាកមិនចាញ់ពួកគាត់ដែរហើយក៏ដូចបងប្អូនទាំងអស់គ្នាដែរពួកយើងឈឺណាស់ពីថ្ងៃនេះចងចាំពេលដែលសង្គ្រាមបាត់ទៅចងចាំឈប់ប៉ះឈប់ពណ៌ឈប់រាប់ជាមួយអាសន្តានអស់ហ្នឹងទៀត